ឥឡូវនេះខ្ញុំចូលមកក្នុងបាទខ្ញុំទៅឲ្យយើងអឺខុសឈ្មោះច្រើនឆ្នាំហើយចូលមួយជីវិតហើយគាត់ថ្ងៃយើងធ្វើឲ្យត្រូវដើម្បីវិសាកូនអាឲ្យគ្នាងាយស្រួលនៅក្នុងការបើសិនបានទៅរៀននៅក្រៅប្រទេសអីយើងអឺអឺឲ្យ ពូគាត់ធ្វើឯកសារឲ្យស្រួលអញ្ចឹងណាមិនដូចយើងយើងតែខុសហើយបាទវាវល់វល់អត់វាអត់ងាយស្រួលពេលដែលយើងទៅណាទៅណីវាអត់ងាយស្រួលទេហើយអឺអឺតើតែយើងធ្វើវាយើងកែវាឲ្យត្រូវហើយនៅពេលដែលយើងអឺមានគ្រួសារមានអីអញ្ចឹងយើង មានកូនមានអីចឹងយើងចង់បញ្ជូនពួកគាត់ទៅរៀននៅក្រៅអីចឹងយើងអាចបញ្ជូនទៅបានងាយស្រួលបាទពីច្រើនគេយកឈ្មោះដែលត្រូវទាំងអស់បាទបើសិនយើងខុសយើងនៅតែក្នុងប្រទេសវាមិនអីទេតែបើសិនយើងចង់ទៅក្រៅប្រទេសបាទគឺអឺគឺវាពិបាកហើយគឺខ្ញុំមកដល់ AEON ហើយ OK មិនដឹងថាអស់លុយប្រហែលទេបើតែគ្រាន់ថាខ្ញុំអឺម៉ូនេះគឺដើម្បីកែសម្រួលឲ្យត្រូវហើយអឺណាមួយទៀតបើសិនជាអឺយើងត្រូវយើងមានឱកាសច្រើនសម្រាប់ធ្វើនេះធ្វើនោះទៀតបាទឯកសារតែខុសហើយបាទដូចជីវិតរបស់យើងដូចដូចវល់វល់នឹងឯកសារហ្នឹងណាបាទហើយខ្ញុំខុសអឺឈ្មោះជាមួយនឹងស្បកណាតអឺតញ្ញាណប័ណ្ណអីខុសគ្នាបាទហើយអឺឈ្មោះអឺអឺថ្ងៃខែឆ្នាំកណិតបាទខុសដែរបាទអញ្ចឹងហើយមកកែតម្រូវឲ្យត្រូវបាទអឺឥឡូវនេះគឺយើងចូលមកដល់ AEON ហើយប្រហែលជាម៉ោងម៉ោង9ម៉ោង8ម៉ោង9អីគេចាប់ផ្ដើមធ្វើការហើយនៅពេលដែលគេចាប់ផ្ដើមធ្វើការគឺយើងចូលទៅធ្វើប៉ុន្តែតម្លៃអស់ប្រហែលប្រហែលចាំខ្ញុំការប្រាប់តាមក្រោយហើយខ្ញុំមកហ្នឹងក៏ខ្ញុំអត់ដឹងតម្លៃអស់ប្រហែលដែរព្រោះថាយើងមកហ្នឹងគឺអឺយើងអត់ដឹងថាតម្លៃអស់ប្រហែលទេព្រោះថាយើងមកហ្នឹងគឺអឺយើងឲ្យខាងភូមិឃុំរបស់យើងមេប៉ុស្តិ៍របស់យើងគាត់ធ្វើសូមឲ្យគាត់ធ្វើឯកសារមករួចអស់ហើយហើយយើងគ្រាន់តែមកដល់យើងប្រាប់គេថាខ្ញុំខុសអីខុសអីគាត់រៀបអឺរៀបឯកសារអស់ហើយអញ្ចឹងហើយយើងមកដល់គ្រាន់តែយើងឡើងទៅលើហើយវាមានភាពងាយស្រួលនៅក្នុងការបើសិនយើងរៀបឯកសាររួចរាល់ពីផ្ទះអញ្ចឹងពេលដែលយើងមកអស់ប្រហែលអស់ប្រហែលចាំខ្ញុំធ្វើវីដេអូប្រាប់ទៀត